ច្រើនយើងឈានដល់ការប្រកួតគូបច្ចេកទម្ងន់54គីឡូក្រាមទឹកទី1បាទត្រៀមទស្សនាការប្រកួតបន្តទៀតបង្គោលក្រហមបាទគឺសុកសែនបង្គោលខៀវរិទ្ធីវរៈបាទគាត់ស្ដាំធ្ងន់ធ្ងន់បាទចាប់ដើមដើមទឹកនេះបាទកម្លាំងនៅពេញដល់ហើយបាទស្ទាបស្ទប់តិចដែរបាទមិនបែកទេបាទប្រុសចូលអូយបាទជើងអរិយៈចង់ទៅមុខបាទទីរិទ្ធីវីរៈបាទឡងស្នាមដូចគ្នាបាទអូជំហរនេះបាទជំហរសាបាទការតុបតែងខ្លួននេះបាទស័កសមជាកីឡាករគុណខ្មែរពិតពិតបាទតែតបស្នាមតែអត់ទេបាទមានតាំងពីបាទថប់ដៃបាទអូគុំដៃទៅសិនបាទសំណានសំណណានិយាយតាមកូននេះគឺស្អាតស្អាតដូចគ្នាបាទអញ្ចឹងយើងត្រៀមទស្សនាក្បាច់ក្បួននៃការប្រយុទ្ធជាបន្តទៀតបាទម្នាក់មកពីបាត់ដំបងម្នាក់ទៀតនៅរាជធានីភ្នំពេញនេះទេបាទគាត់ធ្វើពីរិទ្ធីវរៈគាត់ស្នាមបាបាមកពីសុខសែនបាទម្នាក់ញាក់ម្នាក់ទៀតបាំងដែរប្រងកាត់គោរំជួយដែរបាទតបស្នាមយកទៅធាក់ជួយពីរិទ្ធីវរៈបាទដូចចេញលះលះបាទតាមទឹកទី1នេះពីវរៈបាទសុខសែនមានអីជាការសងសឹកមកវិញទេបាទដល់ចូលតឆ្វេងខាងស្នាមទៀតទៅពីរិទ្ធីវរៈបន្តដល់ចូលមកវិញដោយសុខសែនពីសុខសែនតឆ្វេងគេផាត់មកស្រូវបាទលើកឆ្វេងម្ដាយតបស្នាមជាបន្តទៀតពីសុខសែនតឆ្វេងមកវិញអូបាទកាប់គោលជើងក្រោមឲ្យដួលទាំងកណែនបាទសម្លាក់សម្លឹងតឆ្វេងពីវរៈតឆ្វេងសមកវិញគ្នាបាទសុខសែនអូចូលឆ្វេងពេញម្ដាយបាទកាពីកាត់ពីរត់ពីរៈចាក់ជង្គង់ស្នាមទៅសិនបាទសុខសែនមិនមែនគាត់អត់ពីទេបាទគាត់ដើរចូលពីណាដែរតែបាទចង្វាក់របស់វរៈបាទចេញចូលលឿនបាទគឺកិច្ចបាទសើមកសើបាទឆ្ងាញ់មកគាត់បាទឆ្វេងក៏បានស្នាមក៏បានបាទវរៈនេះបាទញ៉ាបន្តិចក្រុងអីសេតែជិនអត់តចេញក្បាច់គាត់ឆ្វេងទៅដល់ទីរត់ទីវរៈដល់ចូលមកវិញដូចគ្នាដល់ចូលមកវិញដូចគ្នាពីសុខសែនសុខសែនញាក់បន្តិចបាទក្រុងចូលគៀបាទគាត់ឆ្វេងកាត់ចូលទៅកបគាត់ឆ្វេងកាត់ជាបន្តទៀតពីវរៈចូលញាក់ចូលអត់តចេញសុខស្នាមបាទពីសុខសែនបាទអត់តដល់គោលដៅដល់ហើយបាទជង្គង់ស្រាំស្រាំស្រាំផ្ទះស្រាទៅឡាមកបាទម្នាក់3 4ជង្គង់បាទញាក់បាទក៏ចឹងទេបាទប្រកួតបន្តបាទបន្តដល់ចូលលោកឆ្វេងមកដល់គាត់ស្នាមពីសុខសែនគាត់ស្នាមសងមកវិញដូចគ្នាវិញរត់ទៅដកថយពីជំនាញដល់ឡើងឆ្វេងបន្តញ៉ាបាទចង្វាក់ឆណាល្អជាងបាទចេញឬក៏អូគាត់ឆ្វេងកាត់ទៅសិនបាទពីរៈជង្គង់ស្រាំសងមួយដូចគ្នាពីសុខសែនបាទចាក់ជង្គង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 ់ញាប់ណាស់បាទចាក់ជង្គង់ហើយក៏ចាក់សោតូបាទទាញមកគណៈសមិទ្ធធ្វើការប្រកួតបន្តបាទដើរចូលបាទដើរចូលគាត់ឆ្វេងបាទមកជើងជាបន្តទៀតវិញរឹតវរៈបាទក្រុមតាក់ទងបាទចលោចលោរហូតបាទគាត់ឆ្វេងរូបគាត់ឆ្វេងរូបទៅតាមវិញសាំលើនេះពីសុខសែនជើងក្រោមបន្តិចសិនពីរិទ្ធីវរៈគាត់ឆ្វេងចាក់ជួយគាត់តបស្នាមសងទៅវិញបាទក៏ចប់ទឹកទី1។